ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាវិលមកជួបគ្នាជាថ្មីនៅអត្តបទព័ត៌មានកំសាន្តមួយក្រុមចំណងជើងថាបទយូរ៉ុបរបស់ជុងកុករលាប់ចូលក្នុងតារាងវើលឌីជីថលសងសែលនិងបំបែកបានកំណត់ត្រាថ្មី ចាយូរ៉ុបដែលជាបទរបស់ជុងកុកបានចេញក្នុងទីផ្សារតន្ត្រីដំបងកាលពីឆ្នាំ2013វាគឺជាបទល្បីក្នុងចំណោមចាបទចម្រៀងផ្សេងទៀតរបស់ ចាជាការសរុបចម្រៀងមួយនេះបានជាប់ក្នុងតារាងវើលឌីជីថលសងសែលរបស់ចាប៊ីលបតបានប26សប្តាហ៍ចាការជោគជ័យនេះបានធ្វើឲ្យជុងកុកក្លាយទៅជាតារាចម្រៀងតូចរបស់កូរ៉េដែលជាប់ក្នុងតារាងបានយូរជាងគេវាបានបំបែកកំណត់ត្រាបទសូឡូរបស់ជេននីនិងបទចាប់បបផប់របស់ហ៊ីយុនអេ ចានេះមិនមែនជារឿងភ្ញាក់ផ្អើលទេព្រោះបទយូរ៉ុបរបស់ជុងកុកទទួលបានជោគជ័យយ៉ាងខ្លាំងកាលពីឆ្នាំ2013ហើយវាក៏ជាបទចម្រៀងត្រូវបានទទួលស្គាល់ដោយ Apple Music ចាពិតជាអស្ចារ្យមែនទែនបងប្អូនចាអញ្ចឹងតកតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹង ចាសសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរ ចាសជាចុងបញ្ចប់សូមបងប្អូនជួយចុចsubscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗ ជារៀងរាល់ថ្ងៃពី channel link ខ្ញុំផងដែរ ចាសសូមអរគុណសូមគោរពលា